អស្ចារ្យស៊ីនយូប៊ីននាំកិត្តិយសក្នុងនាមតារាខ្មែរដើរម៉ូដលើឆាក Paris Fashion Week នៅបារាំងថ្មីៗកន្លងទៅនេះនៅឯប្រទេសបារាំងបានរៀបចំកម្មវិធី Paris Fashion Week ប្រចាំឆ្នាំ2023យ៉ាងកក្រឹកកក្រែងដែលមានការបង្ហាញនៅម៉ាកប្រេនល្បីៗជាច្រើននិងមានការចូលរួមពីសំណាក់តារាប្រុសស្រីល្បីៗជាច្រើនជាច្រើនប្រទេសថែមទៀតផងកម្មវិធីនោះដែរមហាជនអ្នកគាំទ្រកម្ពុជាបានផ្ទុះក្តីរំភើបនិងមានមោទនភាពយ៉ាងខ្លាំងបន្ទាប់ពីឃើញតារាស្រីវ័យក្មេងប្រចាំប្រទេសកម្ពុជាកញ្ញាស៊ីនយូប៊ីនបង្ហាញវត្តមានក្នុងកម្មវិធីលំដាប់អន្តរជាតិនោះក្រោមការអញ្ជើញពីប្រេនល្បី Dior ដើម្បីចូលរួមក្នុងកម្មវិធី Christian Dior Heart Contour Spring Summer 2023នេះជាងនេះទៅទៀតអ្វីដែលកាន់តែធ្វើឲ្យមហាជនកម្ពុជាកាន់តែស្នើសរសើរពីលំដាប់តារាស្រីវ័យក្មេងកម្ពុជាតែម្នាក់គត់ស៊ីនយូប៊ីនមិនត្រឹមតែបង្ហាញវត្តមានក្នុង Paris Fashion Week នាឆ្នាំ2023ប៉ុណ្ណោះទេតែនាងក៏បានឡើងឆាកក្នុងនាមជាតារាបង្ហាញម៉ូដរបស់សឡៃសូថែមទៀតផងរូបភាពនិងវីដេអូនៃការដើរម៉ូដរបស់កញ្ញាស៊ីនយូប៊ីនបានធ្វើឲ្យអ្នកគាំទ្រស្រែកវ៉ាវដោយមានមោទនភាពដោយតារាស្រីដ៏តូចច្រឡឹងរបស់កម្ពុជាយើងបាននឹងកំពុងតែបង្ហាញលើឆាកអន្តរជាតិលំដាប់ពិភពលោកក្នុងនោះក្រោយពីបង្ហាញខ្លួនជាកិត្តិយសយ៉ាងវិសេសវិសាលក្នុងលំដាប់កម្មវិធី Fashion នេះកញ្ញាស៊ីនយូប៊ីនក៏មិនភ្លេចនិយាយទៅកាន់អ្នកគាំទ្រដែរថាក៏ព្រោះតែក្តីស្រឡាញ់ជំរុញដល់រូបនាងមកឈរនៅចំណុចនេះបាន។